ជួយរាយអូយហេតុការនេះខ្លាំងមកអើយអើយជួយមកអើប្លេនៅពេលនេះការនេះហេតុការចម្លែកបាទក្លឹបបេសរូមទៅបើកថ្មីផងឥឡូវចប់ហើយឥឡូវបើចង់ចិត្តមើលក៏ម៉ាក់អើជួយមកពីហុងកុងមែនតើណាពួកខ្មែរមានឡាយខោវីដេអូធម្មតាអនឡាញតឡាយចូលមើលជើងបើជប់ឡើយអស់ហ្នឹងបងអុយម៉ែបាក់ហ្មងដែរច្បាស់ហ្មងហ្នឹងអូដល់ឈប់មិនដកខ្លួនមកអីបើយើងទៅហើយអូគ្នាវាចុយម៉ែអត់អើយអូទៅទៀតចុយម៉ែទៅគឺតាមផ្លូវចុយម៉ែយើងវាអាចគួរឡានហ្នឹងអានេះចង់ធ្វើនេះចង់ធ្វើមកកែទី2ដែរអានេះវាចង់ទៅចង់ធ្វើគួរអភិរក្សអានអត់ទេវាចង់វាចង់បកកើតវាចង់យកទីក្រុងភ្នំពេញធ្វើជាកន្លែងទីក្រុងមកកៅវាព្រោះអាយ៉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 ាតលេតែចឹងចឹងឈួរដែរអត់ភ័យទេចុយមកមុខពីមុខឯងងាប់ចុយមកឡោះមកទៅវិញមុខទៅម៉ែទៅអូអានេះអត់បកកាកាពួកនេះទៅវិញមុខចុយមកចុយមកអានេះមកកៅឯងអូអានេះមកលឿនអូចុយមកអូយខ្ញុំនឹងតែគូដល់បានចុយបានមកអាយអានទៅទៅក៏ភ្លឺទៅអីដល់ទៅកញ្ចុយយ៉ាឡោះយឺមវាយមិនមិនវាយបងអរទេពួកអាឡានខ្វាយខ្វាយរត់បាត់អូទៅកងកងរាក់ទៅកងរាក់អូចុយមកមកកងរាក់មកបេះនោះមកទៅទាំងបងចូលចូលគីខោះលឿនទៅមកអូដឹងដែរពួកនេះកាពីអត់កាពីរត់នោះអានេះពីបាទបាញ់មកមិនឃើញគេនេះឬគេនិយាយនោះវាផឹកបាក់បែរក្លឹបណាចុយមកផ្អើបាក់ផ្អើផ្អើមកផ្អើក្នុងបំពេញនេះចុយមកមកណោះធំមកកក់កញ៉ែពួកមកពីបេះស្រូមបងបេះស្រូមបេះស្រូមបេះរូមបេះរូមយល់មិនបេះរូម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 នេះមកឃើញបេះរូមផ្លុកបេះរូមអើយនេះច្បាស់នេះគេមកច្បាស់បេះរូមចុយមកមកអានេះគ្នាមកនេះគ្នាមកមករំបាត់ទៅមកនេះវាគ្នាវាគ្នាវាគ្នាវាមកអានឹងលឿនមួយមកអុយកិច្ចុយមកចុយមកមកអើយទៀងមកអើអត់មកទេអើយចុយរាយអើយហេតុការនេះខ្លាំងមកអើយអើយចុយមកអើក៏ផ្លេចចុយមកចុយមកចុយចុយអានេះវាចង់ធ្វើទីក្រុងមកកៅទី2ខ្លាំងមែនបើចឹងចឹងនេះវើយ